បាទសួស្តីបងប្អូនដែលកំពុងសិក្សានៅបឋមសិក្សាថ្នាក់ទី2ទាំងអស់បាទថ្ងៃនេះបងនឹងលើកយកមេរៀនទី57ដែលគេនិយាយអំពីអ្នកលក់មួកនិងសត្វស្មាកនិងសត្វស្វាមកអានដើម្បីជាជំនួយស្មារតីសម្រាប់ការសិក្សារបស់បងប្អូននាពេលបច្ចុប្បន្ននេះបាទដូច្នេះសូមបងប្អូនមេត្តាស្ដាប់នៅអំណាចនិងសំណួរដូចខាងក្រោមបាទសូមអញ្ជើញថ្ងៃមួយមានជាងដេមម្នាក់មួកម្នាក់បានយកមួកទៅលក់តាមភូមិវេលាថ្ងៃត្រង់គាត់ឈប់សម្រាកនៅក្រោមដើមឈើមួយដែលមានម្លប់ត្រជាក់គាត់ក៏សម្រានលក់ទៅមួយសន្ទុះក្រោយមកមានសំឡេងចិច្ចចាក់ចិច្ចចាចធ្វើឲ្យគាត់ភ្ញាក់គាត់ងើបមើលទៅលើដើមឈើឃើញស្វាមួយហ្វូងកំពុងពាក់មួកគាត់រើសដុំដីគប់ស្វាទាំងនោះស្វាបេះផ្លែឈើគប់វិញពេលនោះគាត់នឹកឃើញថាសត្វស្វាចូលចិត្តធ្វើត្រាប់តាមណាស់គាត់ដោះមួកពីក្បាលគប់ទៅស្វាស្វាក៏ដោះមួកពីក្បាលគប់តាមវិញតបវិញគាត់រើសមួកទាំងអស់រួចធ្វើដំណើរបន្តទៅទៀតបាទសូមមើលបងប្អូនមើលនៅសំណួរដូចខាងក្រោមសំណួរ1តើអ្នកលក់មួកសម្រាប់នៅឯណា2តើសัตว์អ្វីយកមួកគាត់ទៅពាក់3តើគាត់ធ្វើដោយម្ដេចទើបយកមួកទាំងអស់បានមកវិញបាទសូមបងប្អូនឆ្លើយនៅសំណួរទាំង3ខាងលើឲ្យបានត្រឹមត្រូវបាទសូមអរគុណសូមជម្រាបលា